ូរទស្សនិកជនជាទីគោរពអនុប្រធានទី1រដ្ឋសភាអាដាមហ៊ុនញ៉ើអញ្ជើញចែកអំណោយដល់ប្រជាពលរដ្ឋរងគ្រោះដោយទឹកជំនន់ក្នុងស្រុកសណ្ដានខេត្តកំពង់ធំឯកឧត្តមគតិនីតិកោសលបណ្ឌិតងួនញ៉លអនុប្រធានទី1រដ្ឋសភាអមដំណើរដោយសមាជិកព្រឹទ្ធសភារដ្ឋសភាអភិបាលខេត្តរួមទាំងប្រតិភូអមដំណើរបានអញ្ជើញជាអធិបតីក្នុងពិធីចែកអំណោយជូនដល់បងប្អូនប្រជាពលរដ្ឋដែលកំពុងតែរងគ្រោះដោយសារទឹកជំនន់ទឹកភ្លៀងចំនួន400គ្រួសារស្ថិតនៅក្នុងបរិវេណវត្តឈើទាលឃុំឈើទាលស្រុកសណ្ដានខេត្តកំពង់ធំលោកឡងគីសឹងអភិបាលស្រុកសណ្ដានបានធ្វើកិច្ចស្វាគមន៍ដល់ឯកឧត្តមប្រធានគណៈអធិបតីរួមទាំងបានធ្វើសេចក្តីរាយការណ៍ពីស្ថានភាពទឹកជំនន់ដែលបានជន់លិចផ្ទះសម្បែងរបស់ប្រជាពលរដ្ឋជាច្រើនគ្រួសារក្នុងស្រុកសណ្ដានបានបង្កឲ្យប្រជាពលរដ្ឋរងផលប៉ះពាល់និងធ្វើឲ្យមានការខ្វះខាតស្បៀងអាហារក្នុងដំណាក់កាលគ្រោះទឹកជំនន់នេះឆ្លៀតក្នុងឱកាសនេះឯកឧត្តមគតិនីតិកោសលបណ្ឌិតងួនញ៉ើបានថ្លែងនៅការកោតសរសើរដល់អាជ្ញាធរខេត្តគ្រប់លំដាប់ថ្នាក់កងកម្លាំងប្រដាប់អាវុធភាគីពាក់ព័ន្ធទាំងអស់ដែលបានខិតខំយកអស់កម្លាំងកាយចិត្តជួយដល់បងប្អូនប្រជាពលរដ្ឋនិងបានសម្ដែងនូវការអរគុណដល់សប្បុរសជនទាំងអស់ដែលបានចូលរួមឧបត្ថម្ភនៅថវិកាព្រមទាំងសម្ភារៈផ្សេងផ្សេងយកមកចែកជូនបងប្អូនប្រជាពលរដ្ឋនៅក្នុងគ្រាដ៏លំបាកនេះជាមួយគ្នានេះដែរឯកឧត្តមគតិនីតិកោសលបណ្ឌិតងួនញ៉លក៏បានអំពាវនាវដល់បងប្អូនប្រជាពលរដ្ឋយើងក្នុងខណៈពេលដែលប្រទេសយើងកំពុងជួបគ្រោះទឹកជំនន់សូមបងប្អូនរក្សាអនាម័យក្នុងការរស់នៅជាប់ជាប្រចាំសូមប្រុងប្រយ័ត្ននិងយកចិត្តទុកដាក់ថែរក្សាសុខភាពជាពិសេសរួមគ្នាទប់ស្កាត់ការរីករាលដាលនៃជំងឺ COVID-19 អំណោយដែលប្រជាពលរដ្ឋរងគ្រោះដោយទឹកជំនន់ទាំង400គ្រួសារទទួលបានរួមមានអង្ករ25គីឡូក្រាមមីជាតិ1កែសទឹកសុទ្ធ1កែសត្រីខកំប៉ុង1យួរទឹកស៊ីអ៊ីវ1យួរសាប៊ូប្រូថេក1ប្រអប់មាន4ដុំនិងសាប៊ូវីសូ1គីឡូក្រាម